បាទជំរាបសួរបងប្អូនបាទស្វាគមន៍មកកាន់វីដេអូខ្ញុំបាទមកជាតិបាទតោះដៃគូធឿនធារាមុននឹងប្រកួតយើងបាននិយាយគ្នាហើយហើយក៏បានប្រាប់អំពីប្រវត្តិខ្លះខ្លះបាទតែប្រកួតជប់មិញនេះហាក់បីដូចជាមើលទៅដូចជាមិនសូវជាដូចប្រវត្តិអ្វីដែលជាគាត់គួតកន្លងមកទេបាទមិនដឹងថាយ៉ាងម៉េចតែសម្រាប់ខ្ញុំបាទខ្ញុំមើលថាកាឡាកោអេនឌីបាទរូអ៊ីសនេះបាទគឺធ្វើមិនបានល្អទេទោះបីជាមិនឈ្នះក៏ដោយប៉ុន្តែអត់ធ្វើឲ្យអ្នកគ្រប់គ្រងអ្នកទស្សនាគឺមិនជួយចិត្តសោះបាទជួយចិត្តសោះយើងមើលប្រវត្តិក្នុងការប្រកួតរបស់គាត់មើលខ្សែក្រវ៉ាត់បាទមើលកាយសម្បទាមើលអីបើតំណងដែរបន្តែយើងមិនវាយដូចខ្លាចឈឺធារាឈឺមិនទេបាទបងប្អូនបាទឲ្យយើងមើលទៅបាទទឹក1ទឹក2បាទទឹក1ក៏ច្រឡោបាទនិយាយនោះគឺអ្វីដែលខ្ញុំឃើញគឺថាអ្នកពោះពោះដូចខ្ញុំនិយាយអញ្ចឹងអ្នកពោះពោះវាចឹងយឺតហើយវាយ1 1បាទប៉ុន្តែខ្លួននេះយឺតមួយមួយហើយបាក់អសោធ្ងន់ទៀតបាទអសោធ្ងន់ទៀតបាទគឺចលោមួយបាទខ្ញុំឃើញតែគាត់ទៅជាអត់ហ៊ានបាញ់ធឿនធារាហ្មងបាទអត់ហ៊ានបាញ់បាទក្រោយវាចលោដៃតិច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 ហើយទាត់ឥឡូវទាត់ចលោតិចតិចដៃក៏ចលោតិចតិចតែអត់ហ៊ានបាញ់ហ្មងបាទហ៊ានចូលហើយអ្វីដែលគាត់ធ្វើគឺគាត់ប្រយ័ត្នតែធឿនធារាវាយចូលយកគាត់ហ្នឹងបាទគឺគាត់ប្រយ័ត្នធ្វើធឿនធារាវាយមកគាត់សវាកិច្ចមុខឬក៏សវាអោបអញ្ចឹងតែគឺគាត់អត់សូវមានជំនឿចិត្តក្នុងការវាយជាមួយធឿនធារាតែឃើញមកឃើញជិះយន្តហោះជិះអីបាទគាត់ធ្វើដំណើរទៅពីភ្នំពេញទៅសៀមរាបគាត់អត់ហ៊ានជិះឡានទេខ្លាចថយកម្លាំងហើយអីគាត់ជិះយន្តហោះតែដល់ពេលវាយជាក់ស្ដែងទៅជាមិនហ៊ានវាយធឿនធារាបើសិនជាគាត់ដូរបាទទោះបីជាឈ្នះចាញ់បាទឃើញតែវាយធឿនធារាវាយអីទៅក៏បានបាទតែយបាទបាទធឿនធារាបាត់ដៃអត់មានចូលឡើយបាទអត់មានអីក្រៅពីជីឡូតិចតិចតិចអញ្ញាក់តិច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 ភ័យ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 ទាត់ទាត់ក៏ហ៊ានបាទទាត់ផឹងតែមកណាទាត់វិញរបៀបថ្នមជើងទាត់របៀបស្ទង់ហើយដកវិញទៅហើយដកវិញហើយអញ្ចឹងគឺគាត់ធឿនធារាមកគឺគាត់ចាក់យល់គឺគាត់ខ្លាចកាយបាទគាត់ខ្លាចកាយធឿនធារាបាទគាត់ក៏ហ៊ានវាយបាទចូលមិនមែនថាថយបានទេគាត់នឹងចូលដែរតែអត់ហ៊ានវាយចូលចូលអត់ហ៊ានបាយបាទហ៊ានបដូរព្រោះតែគាត់ធឿនធារាអត់ហ៊ានចូលគាត់រឿងចូលមកបន្តិចចឹងទៅបាទតែពេលធឿនធារាវាយគាត់រឹកដកឃ្លាមិនហើយវាយធឿនធារាវាយអត់ហើយអត់ហ៊ានខ្លាំងទេតែមកចលោតិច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 បាទដល់មានជំនឿចិត្តបាទជំនឿចិត្តពេលខ្លះក៏យើងមិនអាចបន្ទោសអ្នកនាំកីឡាករដើម្បីមកដែរព្រោះតែយើងមើលឃើញប្រព័ន្ធនៃការប្រកួតរបស់គាត់គួរសមណាស់អង្គយុបតគូខ្ញុំឃើញប្រវត្តិនៃការប្រកួតនេះខ្ញុំបានបង្ហាញជូនបងប្អូនណាវាយទាំងខីបាយទាំងដៃទទេវាយអីប៉ុន្តែគាត់អត់លឿនសោះទេខ្ញុំបានជម្រាបជូនគាត់យឺតបាទអត់ទៅលឿនទេប៉ុន្តែខ្ញុំមិនថាមិនវាយសោះយ៉ាងណាគឺគាត់វាយដែរបាទគឺគាត់ឆ្វេងស្ដាំបោះជង្គង់បោះអីដែរដែរជង្គង់គាត់អត់ហ៊ានចេញដៃគាត់ទៅយឡោទាត់ទៅតិចតិចតិចទៅបោះធឺដាតែ1 2បាទអីគាត់នៅមានគាត់វាបោះចាញ់បាទចាញ់ហ្មងបាទអញ្ចឹងអាហ្នឹងយើងអត់ដឹងដែរមិនដឹងថាគាត់ខ្លាចធឿនធារាគាត់យ៉ាងម៉េចទេបាទគឺអត់ហ៊ានបាយធឿនធារាសោះហ្មងបាទអត់មានអីបាទចលោតិចតិចតិចធឿនធារាសុំមកបាយតែឯងសតតាំងពីទឹកមួយដល់ទឹកពីរមកទេបាទទាត់ចលោវាថាចលោដូចទឹកមួយអញ្ចឹងដូចថាយើងចាប់ដើមការប្រកួតដំបូងពោះបាយ5ទឹកមួយដើមទឹកអញ្ចឹងនឹងចលោទេនេះឆ្អល់បន្តិចចូលដៃមកធឿនតែឆ្អល់ទៅម្ដងហើយដល់ពេលទៅប៉ុណ្ណឹងបាទវិញក្បាលលេងវាយដែរចុកហើយបាទចុកថាមើលទៅបើគាត់ចង់វាយ
គាត់ចង់បាយគាត់បាយទៀតបានតែគាត់មើលទៅគឺដូចយើងនិយាយចឹងគឺគាត់អត់ហ៊ានមកដល់ពេលចឹងត្រូវប៉ុណ្ណេះគឺគាត់ទៅវិក្បាលអត់ហ៊ានមកជឿទេរាអានេះដឹងថាយ៉ាងម៉េចធម្មតាគឺយើងអ្នកដឹកនាំការប្រកួតគាត់ចង់យករបស់ពិតបើអីមកណាគឺមិនយកមកវិចិត្រណាយកមកពីទៅពីស្ប៉ាញនឹងអីណាបាទគាត់ជំនឿយូមីនីកាត់អីស្ប៉ាញគាត់ឆ្លប់វៃពួកនឹងអីស្ប៉ាញឆ្លប់អីគាត់ឆ្លប់វៃតំណាងអីស្ប៉ាញវៃវៃនៅវៃនៅសុកថៃវៃដល់មួយសុបបនអីដល់ចំនួន2010ប្រហែល17អីគាត់គាត់ល្អដែរគាត់បាយទីគាត់យឺតយឺតតែដល់លើកនេះមកបើហ៊ានបាយមកគាត់ហ៊ានបាយបាទណាកិច្ចបាទប្រយ័ត្នហើយនឹងចូលមួយនេះចូលមួយទលាក់ដៃបាទដល់តែកន្លែងទៅនឹងបាទដល់តែកន្លែងទៅបាទអញ្ចឹងក៏សោកស្ដាយដែរបាទសម្រាប់ការប្រកួតនេះបាទយើងអពងសាទរដល់ធឿនធារ៉ាគាត់ដើរបានខ្សែក្រវ៉ាត់បាទហើយក៏ទទួលបានជ័យជំនះម្ដងតែយើងចង់ថាឲ្យជក់ចិត្តជាងនឹងទីតែទៅបាទកាលាក៏បត់ទេគាត់ស៊ូបានគាត់បាយបានប៉ុណ្ណឹងបាទអរគុណសម្រាប់ការតាមដានវីដេអូសម្រាប់មកជា